បាទអញ្ចឹងសួស្តីដល់បងប្អូនកុមារទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងនឹងរៀនមេរៀនជាបន្តទៀតគឺរំលឹកស្រៈនិស្ស័យ23តួបាទអញ្ចឹងស្រៈនិស្ស័យនេះគឺយើងបានរៀនពីមុនហ្នឹងបានច្រើនមកហើយប៉ុន្តែថ្ងៃនេះគ្រូនឹងរំលឹកមេរៀនស្រៈនិស្ស័យនេះជាបន្តបាទអញ្ចឹងស្រៈនិស្ស័យរបស់ខ្មែរយើងគឺមាន23តួណាតោះឥឡូវយើងរៀនអានបាទអញ្ចឹងទី1គឺស្រៈអាស្រៈអាតបមកគឺស្រៈអេស្រៈអេស្រៈអីស្រៈអីស្រៈអឺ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 ស្រៈអូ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 ស្រៈអ៊ូស្រៈអ៊ូស្រៈអើស្រៈអើស្រៈអឺស្រៈអឺស្រៈអ៊ីស្រៈអ៊ីស្រៈអេស្រៈអេស្រៈអែស្រៈអែស្រៈអៃស្រៈអៃស្រៈអស្រៈអស្រៈអៅស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអំស្រៈអំស្រៈអាំស្រៈអាំស្រៈអះស្រៈអះស្រៈអោស្រៈអោស្រៈអេស្រៈអេស្រៈអោស្រៈអោបាទអញ្ចឹងស្រៈនិស្ស័យយើងគឺមាន23តួណាអញ្ចឹងយើងរាប់ពីស្រៈអានេះមកដល់ស្រៈអោគឺ23តួបាទអញ្ចឹងបងប្អូនរៀនរាប់ស្រៈនិស្ស័យនេះនឹងរៀនសរសេរណារៀនសរសេរស្រៈនិស្ស័យនេះឲ្យទាត់ទើបជាមូលដ្ឋានគ្រឹះក្នុងការអាននិងក្នុងការរៀនប្រកបទៅមុខទៀតបាទអញ្ចឹងសូមអរគុណសម្រាប់ការតាមដាននៅមេរៀននេះ